វិញមិនមានជ -so ាការចៃដន្យទេដែលពិភពលោកបានហៅលោកហ៊ុនសែនថាជាបរិសុទ្ធខ្លាំងកម្ពុជានោះខ្លាំងនេះប្រហែលមិនសម្ដៅទៅលើកម្លាំងកាយឬក៏សមត្ថភាពនៃការដឹកនាំប្រទេសប៉ុណ្ណោះទេតែគឺសម្ដៅជាសំខាន់ទៅលើយុទ្ធសាស្ត្រយកឈ្នះឬគូប្រកួតនយោបាយនិងអ្នកទាំងឡាយណាដែលប្រឆាំងនឹងរូបលោកតាមគ្រប់ល្បិចកលនិងគ្រប់មធ្យោបាយគឺប្រហែលដោយយល់ពីសមត្ថភាពអាចយកឈ្នះគូប្រកួតនឹងគ្រប់ខ្សែវានេះហើយ បានជាឈ្មោះដោះធួមម្នាក់នៅកម្ពុជាដែលគេស្គាល់ថាជាថៅកែស្គរអំពើឈៀមបានសម្ bracht ជួយជិញ្លួយសាងវិមានកូនកាត់មួយឧទ្ទិសដល់លោកដែលគេឲ្យឈ្មោះថាវិមានឈ្នះឈ្នះអ្វីដែលតែជាផ្លូវការវិមានឈ្នះឈ្នះនោះគេសម្ដៅទៅលើយុទ្ធសាស្ត្រគំតិកពួកខ្មែរក្រហមក្តីវាក៏អាចជាការឧទ្ទិសដល់ភ ীপ ដណ្ដើមយកជ័យជំនះបានគ្រប់កលៈទេសៈរបស់លូហ៊ុនសែនដែរតោះជាយ៉ាងណាក្តីអ្វីបលូហ៊ុនសែន សាងប្រាសាទមួយឧទ្ទិសឲ្យខ្លួនលោកថាជាស្ថាបនិកនៃគោលនយោបាយឆ្នេះឆ្នេះក្តីលោកក៏ធ្លាប់ចាញ់ហើយធ្លាប់បានសាងកំហុសដោយមនុស្សដទៃទៀតដែរក៏ប៉ុន្តែអ្វីដែលធ្វើឲ្យលោកហ៊ុនសែនមានលក្ខណៈពិសេសខុសផ្ល្លាយពីគេឯងគឺត្រង់ថាលោករៀនសូត្រពីកំហុសដែលធ្វើឲ្យលោកចាញ់នោះបានយ៉ាងដូចតាន់ពេលវេលាហើយផ្លាស់ប្ដូរយុទ្ធសាស្ត្រក្នុងការដណ្ដើមរក្សាអំណាចរបស់លោកបានវិញទោះក្នុងដំណ័យណាក៏ដោយ សាស្រ្តាចារ្យផ្នែកវិទ្យាសាស្ត្រនយោបាយពីសាកលវិទ្យាល័យកាលីហ្វ័រញ៉ាឡូសអង់ហ្ជែលេស UCLA លោក Daniel Trishman បានសិក្សាយ៉ាងលម្អិតលអំពីការផ្លាស់ប្ដូរឲ្យមានលទ្ធិប្រជាធិបតេយ្យក្នុងពិភពលោកអះអាងថាការផ្លាស់ប្ដូរពីរបបផ្ដាច់ការមកប្រជាធិបតេយ្យភាគច្រើនកើតឡើងដោយសារតែមេរដឹកនាំផ្ដាច់ការទាំងនោះពព្រឹត្តកំហុសខ្លួនឯងតែម្ដងរីឯការផ្លាស់ប្ដូរពីរបបផ្ដាច់ការមកប្រជាធិបតេយ្យ តាមរយៈការបោះឆ្នោតការធ្វើបដិវត្តឬតាមការលោកដៃពីបរទេសជួយដល់គណៈបពប្រជាឆាំងកើតមានឡើងត្រឹមតែប្រមាណ25%ប៉ុណ្ណោះលោកសាស្ត្រាចារ្យដាល់ញ៉នត្រីស្មန်រកឃើញកំហុសជាចម្បងចំនួន5ដែលមេដឹកនាំផ្ដាច់ការបានសាងឲ្យតែធ្វើឲ្យពួកគេបាត់បង់អំណាចនាំឲ្យមានការផ្លាស់ប្ដូររបបកំហុសទាំង5នោះមានដូចតទៅកំហុសទី1 គឺបណ្ដាលមកពីភាពករអើតករតោមនៃមេដឹកនាំផ្ដាច់ការត្រង់ចំណុចនេះលោកសាស្ត្រាចារ្យ Trisman លើកឡើងថាមេដឹកនាំផ្ដាច់ការប៉ាន់ស្មានកម្លាំងរបស់គណៈបកប្រចាំខុសរួចទុបទូលឡើងតាន់លោកលើកឧទាហរណ៍ពីការផ្លាស់ប្ដូររបបនៅប្រទេសមួយចំនួនដូចជាប្រទេសរូម៉ានីដែលមេដឹកនាំផ្ដាច់ការនីកូឡៃឈូសេសគូត្រូវគេពោលរំលំនៅពេលដែលលោកកម្ពុជាថ្លែងសន្តរកថា រីឯលោកប្រធានអ្នកបដិស៊ូហារតូនៃប្រទេសឥណ្ឌូនេស៊ីដែលនៅតែគិតថាលោកអាចទប់ទល់នឹងក្រុមប្រជាឆាំងបានរហូតដល់ដំណាក់កាលចុងក្រោយដែលលោកត្រូវបង្ខំចិត្តលាចេញពីតំណែងកំហុសទី2គឺការទុកចិត្តខ្លួនឯងពេកលោកសាស្ត្រាចារ្យត្រីស្មានលើកឡើងថាមេដឹកនាំផ្ដាច់ការខ្លះបានអនុញ្ញាតឲ្យមានការបោះឆ្នោតដោយសារការទុកចិត្តខ្លួនឯងថាអាចនឹងឈ្នះឆ្នោតបានតាមរយៈការគម្រាមកំហែង ឬតាមការលួចបន្លំសិលឹកឆ្នោតក៏ប៉ុន្តែទីបំផុតអ្នកបោះឆ្នោតមិនខ្លាយការគម្រាមគំហែងឬការលួចបន្លំសិលឹកឆ្នោតមិនគ្រប់ស្រេចតាមបំណងនៃដឹកនាំផ្ដាច់ការនោះក៏ចាញ់ឆ្នោតទៅករណីបែបនេះកើតមានឡើងនៅតំបន់អាស៊ីអាគ្នេយ៍នេះដែរដូចជានៅប្រទេសភូមាឬមីយ៉ាន់ម៉ាជាដើមមីយ៉ាន់ម៉ាដឹកនាំផ្ដាច់ការយោធានៃប្រទេសនេះបានយល់ព្រមឲ្យគណៈបកប្រឆាំងដ៏មានប្រជាប្រិយភាពរបស់អ្នកស្រីអង្សានស៊ូជី ចូលរួមការបោះឆ្នោតទោះបីជាក្រុមយោធាទាំងនោះដាក់ចេញនៅវិធីនការមួយចំនួនដើម្បីធានាឲ្យបានថាពួកគេអាចដណ្ដើមជោគជ័យបានយ៉ាងណាក៏ដោយក៏ក្នុងការបោះឆ្នោតទាំងពីរលើកគណៈបកសម្ព័ន្ធនយោបាយជាតិដើម្បីប្រជាធិបតេយ្យ NLD របស់អ្នកស្រីអងសានស៊ូជីឈ្នះឆ្នោតទាំងពីរលើកកំហុសទី3គឺការឡើងពីការភ្លត់ស្នេតរបស់មេដឹកនាំផ្ដាច់ការលោកសាស្ត្រាចារ្យទ្រីស្មန်បានលើកយកករណីមេដឹកនាំអតីតសហភាពសូវៀត លោកមីខៃល غور បាឈូវឈីឧទីហោលោកសាស្ត្រាចារ្យត្រីស្មែនអះអាងថាតាមពិតលោក غور បាឈូវមិនមែនចង់ធ្វើការកែទម្រង់មួយដែលគេឲ្យឈ្មោះថាពេរេស្ត្រយ៍ការនោះដើម្បីឲ្យលោកខ្លួនឯងបាត់បង់អំណាចនោះឡើយលោកថាផែនការកែទម្រង់ពេរេស្ត្រយ៍ការនោះត្រូវបានលោក غور បាឈូវដាក់ចេញមកដើម្បីរក្សាអំណាចរបស់លោកទៅវិញទេក៏ប៉ុន្តែលោក غور បាឈូវភ្លាត់ស្នៀត ដែលបណ្ដាលឲ្យលោកបាត់បង់អំណាចដោយសារតកាកែតម្រូវនោះទៅវិញកំហុសទី4គឺការទុច្ចរិតមនុស្សក្បត់របស់មេដឹកនាំផ្ដាច់ការជាថ្មីម្ដងទៀតលោកសាស្ត្រាចារ្យ Trisman បានលើកយកករណីលោកមីខាអែល غور បាឈូវមកធ្វើជាឧទាហរណ៍លោក غور បាឈូវបានទុច្ចរិតនិងចងសម្ព័ន្ធភាពជាមួយលោកបូរិសយ៉ាល់សិននៅពេលដែលប្រជ្រីតខ្លួនចូលក្នុងឆាកនយោបាយបានពេញទម្រង់ហើយ លោកយ៉ែលសិនក៏ឆឱកាសដណ្ដើមយកតំណែងប្រធាននិធិបតីជំនួសលោកគូរូបាឈូវតែម្ដងកំហុសទី5គឺការប្រើអំពើហឹង្សាជ្រុលហួសហេតុពេកទៅលើក្រុមប្រឆាំងពីសំណាក់មេដឹកនាំផ្ដាច់ការតើតោងទៅនឹងកំហុសទី5នេះលោកសាស្ត្រាចារ្យត្រីស្មាន់អះអាងថាការមិនបង្ក្រាបឲ្យទាន់ពេលវេលាបណ្ដាលឲ្យក្រុមប្រឆាំងដណ្ដើមអំណាចបានវានឹងចាត់ចូលក្នុងប្រភេទកំហុសទី1 ដែលធ្វើឲ្យមេដឹកនាំផ្ដាច់ការបាត់បង់អំណាចដោយសារភាពក្រអឺតក្រទមរបស់ខ្លួនក៏ប៉ុន្តែលោកថាការបង្ក្រាបបង្ហូរឈាមមានលក្ខណៈធ្ងន់ធ្ងរពេកក៏អាចរញចរានឲ្យមានការបះបោរទ្រង់ទ្រីធុំទីសํานាក់ប្រជាពលរដ្ឋឈានដល់ការទម្លាក់មេដឹកនាំផ្ដាច់ការចេញពីដំណែងបានដែរលោកសាស្ត្រាចារ្យ Trisman អះអាងថាមេដឹកនាំផ្ដាច់ការសាងកំហុសក្នុងការដឹកនាំច្រើនជាងមេដឹកនាំដែលកាន់លទ្ធិប្រជាធិបតេយ្យ លោកថាគឺពីផ្ដាច់ការនោះតែម្ដងដែលធ្វើឲ្យមានដឹកនាំផ្ដាច់ការប្រព្រឹត្តកំហុសទោះបីជាមានដឹកនាំផ្ដាច់ការអាចតែងតាំងជំនួយការទីប្រឹក្សារាប់រយនាក់តាមអង្គើចិត្តក៏ដោយក៏សឹងគ្មាននរណាម្នាក់ក្នុងចំណោមនោះហ៊ានផ្ដាល់យោបល់ឬបញ្ចេញទស្សនៈអវិ័យចំពោះនឹងមេដឹកនាំផ្ដាច់ការនោះឡើយពួកគេបានត្រឹមតែដ่าហែហោមចាំបញ្ជួរបញ្ចោជបញ្ចើរមេដឹកនាំផ្ដាច់ការ ក្នុងទិសដៅថែរក្សាមុខដំណែងដើម្បីកេងយកប្រយោជន៍ផ្ដាល់ខ្លួនតែប៉ុណ្ណោះទោះបីជាមេដឹកនាំនោះបញ្ចេញរឹកពីច្រឡំខានជាគេជាឯងដាក់មីក្រូពីលើវេទិកាសាធារណៈក៏ដោយក៏មន្ត្រីនៅជុំវិញខ្លួនទាំងនោះនាំគ្នាទះដៃហូរបន្តតាមឲ្យថែមទាំងຈັດទុកភាសាដែលគេតែងឬជន់ពីលនិយាយតាមផ្សារនោះថាជាប្រសាពိုးពេញទៅដោយកតិបណ្ឌិតទៅវិញក្នុងរយៈការកាន់អំណាច40ឆ្នាំនេះ លោកហ៊ុនសែនធ្លាប់សាងកំហុសដែលធ្វើឲ្យលោកហ៊ៀបបាត់បង់អំណាចម្តងជាពីរដងកំហុសមួយចំនួនដែលលោកហ៊ុនសែនបានសាងអាចមានលំនាំស្រដៀងនឹងកំហុសទាំង5ដែលលើកឡើងដោយលោកសាស្ត្រាចារ្យត្រិស្មណ្ឌដែរក៏ប៉ុន្តែកំហុសខ្លះក៏បំដាលមកពីកលតិស័កជំរុញឲ្យលោកហ៊ុនសែនថិតក្នុងភាពតលច្រោចហើយលោកក៏បង្ខំចិត្តទទួលយកស្ថានភាពនោះតែម្ដងសង្គ្រាមព្រះច័ន្ទដណ្ដើមអមដំរពីផ្នែកមនុស្សគមវិជ្ជារវាងប្លុកសេរីនិងគមនេះ ត្រូវបានបញ្ចប់នៅដើមទស្សវត្ស1990ប្រទេសមហាអំណាចមានសហរដ្ឋអាមេរិកសាធារណសូវៀតនិងចិនដែលធ្លាប់តែមើលមុខគ្នាមិនត្រង់បានងាកមកចាប់ដៃគ្នាវិញប្រទេសលោកខាងលិចនិងចិនដែលធ្លាប់គ្រប់គ្រងចលនាតសុខម៉ែនៅតាមព្រំដែនខ្មែរថៃប្រឆាំងនឹងរបបក្រុងភ្នំពេញរបស់លោកហ៊ុនសែនក៏លែងមានតម្រូវការជួយក្រុមនេះតទៅទៀត សហភាពសូវៀតដែលធ្លាប់តែគ្រប់គ្រងប្រទេសកុម្មុយនីសដូចគ្នាដូចជាវៀតណាមនិងកម្ពុជាក៏ចាប់ផ្ដើមដោះដ ਾਇ ពីប្រទេសទាំងនេះដោយបាត់បង់ជំហរដ៏ធំតែមួយគត់ពីសហភាពសូវៀតរបបក្រុងភ្នំពេញនៅពេលនោះហាក់ដូចជាកំពុងលេចទូកណ្ដាលទន្លេលោកហ៊ុនសែនចាប់ផ្ដើមស្រាវេះស្រាវរកអ្វីតោងឲ្យខាងតែបានដើម្បីឲ្យឆ្លងផុតពីគ្រោះលិចលង់នេះលោកបញ្ខំຈັດបើកផ្លូវឲ្យអាជ្ញាធរបណ្ដោះអាសន្នរបស់អង្គការសហប្រជាជាតិហៅកាត់ថា UNTA ចូលមកគ្រប់គ្រងនិងរៀបចំការបោះឆ្នោតតាមបាយប្រជាធិបតេយ្យសេរីពហុបកជាលើកដំបូងនៅកម្ពុជានៅឆ្នាំ1993ទោះបីជាមានអំពើបងហូឈៀមបាញ់សម្រាប់អ្នកនយោបាយដែលចូលរួមប្រគួតប្រជែងក្នុងគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនយ៉ាងណាក្តីក៏គណៈបកប្រជាជនកម្ពុជាចាញ់ឆ្នោតដែលរៀបចំឡើងដោយអង្គការសហប្រជាជាតិនេះការចាញ់ឆ្នោតនេះអាចចាត់ទុកថាជាការវាយដំល ਾਇ ខុសរបស់លោកហ៊ុនសែន ដែលលោកគិតថាអាចនឹងមានជ័យជំនះបានតាមរយៈការគម្រាមគំហែងនឹងព្រៅអំពើហ ংস ាបងហូឈៀមមុនការបោះឆ្នោតនៅខែកញ្ញាឆ្នាំ1993អង្គការសហប្រជាជាតិបានចេញផ្សាយរបាយការណ៍ចុងក្រោយមួយរបស់ខ្លួនអំពីអំពើហ ংস ានយោបាយដែលស្ដាប់ទៅគួរឲ្យព្រឺចិញ្ងខ្នងរបាយការណ៍នោះបានរៀបរាប់យ៉ាងលម្អិតអំពីការគម្រាមគំហែងក្នុងការសម្ឡាប់អ្នកនយោបាយដែលហ៊ានលើក តតាំងនឹងគណៈបកប្រជាជនកម្ពុជាផ្អែកលើការស៊ើបអង្កេតនិងដោយមានភ័ស្តុតាងជាក់លាក់ផងរបាយការណ៍នោះបញ្ជាក់ថាគឺរបបរដ្ឋកម្ពុជាជាឈ្មោះថ្មីរបស់អតីតរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដឹកនាំដោយគណៈបកប្រជាជនកម្ពុជានោះតែម្ដងជាអ្នកទទួលខុសត្រូវក្នុងការបំផ្ទបបំភ័យនិងប្រហារអំពើហឹង្សាបង្ខូចជាមតិលើអ្នកនយោបាយនិងជនស៊ីវិលមួនការបោះឆ្នោតឆ្នាំ1993នោះ សរុបទាំងអស់ជិត100លើកការកំរាមកំហែងពីសํานាក់ក្រមលោកហ៊ុនសែននៅពេលនោះត្រូវបានអង្ការសហប្រជាជាតិរកឃើញថាបានធ្វើឲ្យមនុស្សស្លាប់ក្នុងរបួសទាំងអ្នកនយោបាយនិងទាំងជនស៊ីវិលសរុបចំនួន86នាក់លោកហ៊ុនសែនប្រហែលជាភ័យបកពុះមន្រ្តីទេនៅពេលដែលលោកចាញ់ឆ្នោតនោះមិនត្រឹមតែប្រជុំមុខនឹងការបាត់បង់អំណាចទេលោកហ៊ុនសែនក៏ត្រូវទទួលខុសត្រូវចំពោះមុខគណៈកម្មាធិការមតិការមជ្ឈមបកគុំនេះ គឺគណៈបកប្រជាជនកម្ពុជារបស់លោកផងដែរចំពោះការដែលលោកចេញមុខទៅចរចាជាមួយភាគីជំនួសកម្ពុជាដទៃទៀតដែលទីបំផុតនាំមកនូវភាពបរាជ័យចំពោះគណៈបកប្រជាជនកម្ពុជាប្រហែលជាដោយសារមានអតីតភាពជាទីហានខ្មែរក្រហមលោកហ៊ុនសែនមិនសុខចិត្តចរចាញងាយៗនោះឡើយលោកនៅក្រាញនូនៀលនឹងហ៊ានធ្វើអ្វីគ្រប់បែបយ៉ាងដើម្បីរក្សាអំណាចរបស់លោកទោះក្នុងដំណ ્લા ឯណាក៏ដោយ ដំបូង no លោកតវ៉ it's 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 ាថាការបោះឆ្នោតនោះលំអៀងបន្ទាប់មកលោកបង្កឲ្យមានស្ថានភាពតានតឹងនឹងវឹកវរកម្រិតធ្ងន់មួយដល់កម្ពុជានេះពេលនោះជំនួសឲ្យក្តីសង្ឃឹមថាកម្ពុជានឹងមានរដ្ឋាភិបាលស្របច្បាប់កើតឡើងតាមការបោះឆ្នោតដោយសេរីនិងយុត្តិធម៌កម្ពុជាបែកជាប្រឈមមុខទៅនឹងការអាចផ្ទុះសង្គ្រាមជាថ្មីនៅកណ្ដាលផ្ទៃប្រទេសតែម្ដងហើយនឹងអាចឈានដល់ការពុះច្រៀកប្រទេសកម្ពុជាជា២ចំណែកផងដើម្បីស្ដារស្ថានភាព ភ្នាក់ងារពាក់ព័ន្ធទាំងឡាយដែលមានសមត្ថកិច្ចជួយសង្គ្រោះកម្ពុជាណីនដណ្ណាកាលនោះបានបញ្ខំចិត្តប្រគល់ឲ្យលោកហ៊ុនសែននៅដំណែងជានាយករដ្ឋមន្ត្រីទី2ក្នុងរដ្ឋាភិបាលចម្រុះមួយជាមួយគណៈបកឆ្នះឆ្នោតគឺគណៈបកហ្វុនស៊ីនពេកការដណ្ដាលបានអំណាចមកវិញនេះពីនេះនោះបានធ្វើឲ្យលោកហ៊ុនសែនធូរទ្រូងបន្តិចទេហើយក៏បានបដិសោតចរើនបងគួដល់លោកហ៊ុនសែនលោកចាប់ផ្ដើមបដូយុទ្ធសាសខ្លះៗក្នុងការរក្សាអំណាចរបស់លោក លោកហាក់ស្បាត់រៀងចាលហើយបែបសន្យាក្នុងចិត្តតែម្ដងថាលែងឲ្យមានគណៈបកនយោបាយណាដែលអាចមានសក្តានុពលប្រគួតប្រជែងនឹងលោកតតទៅទៀតហើយដូច្នេះហើយបានជាករនតែចាប់ដ ᱟ មរក្សាជំហរឡើងវិញបានបន្តិចលោកក៏ចាប់ដ ᱟ មធ្វើសកម្មភាពរំលាយគណៈបកហ្វុនសិនពេជ្រភ្លាមលោករំលាយគណៈបកហ្វុនសិនពេជ្របានយ៉ាងងាយដោយបកចិត្តទុំអ្នកតាមដានស្ថានការណ៍នយោបាយនៅកម្ពុជាភ្ញាក់ផ្អើលមែនទេ ពេលដែលឃើញមន្ត្រីក្រក្រនៃគណៈបកនេះក្លាសជាអ្នកវល់ត្រឡប់មកពីប្រទេសលោកខាងលិចផងប្រជែងគ្នាហក់ត្របាក់នុយពីផ្លែសន្ទូចរបស់លោកហ៊ុនសែនហក់ស្រ័យក្លៀនជាទីបំផុតទោះនោះជានុយចំណលែននុយដង្កៅឬក៏នុយជ োয়া យ៉ាងណាក្តីតែមួយប្រាវអ្នកនយោបាយដាច់នុយមួយចំនួននៃគណៈបកហ្វុនស៊ីប៉ិចនាំគ្នាលក់ខ្លួនរំលាយគណៈបកខ្លួនឯងរៀបស្មើដល់បាតដីជួនលោកហ៊ុនសែន ទោះជាបំផ្លាញចោលគណៈបកនយោបាយធំមួយបានទៅជោគជ័យក៏ដោយលោកនៅតែរកវិធីទុបស្កាត់មិនឲ្យមានការងើបឡើងនៃចលនាអ្នកប្រឆាំងនឹងលោកដែរទន្ទឹមនឹងនៅតែប្រាអំភើហឹងសាបង្ហូរឈៀមបង្ក្រាបគម្រាមអ្នកនយោបាយប្រឆាំងឬអ្នកដែលរិះគន់នឹងលោកលោកក៏ចាប់ផ្ដើមយកប្រព័ន្ធតុលាការមកប្រោរប្រាសជាឧបករណ៍ផ្ទាល់ខ្លួនសម្រាប់ចាប់អ្នកទាំងឡាយណាដែលជំទាស់នឹងលោកដាក់គុកឬរំលាយគណៈបកនយោបាយណា ដែលលោកមើលឃើញថាចាប់ផ្ដើមមានប្រជាប្រិយភាពជាងកណបៈលោកពាក្យចាស់បូរាណខ្មែរពោលថាដំរីជើង4គង់មានផ្លាត់អ្នកប្រាជ្ញចេះស្ទាត់គង់មានភ្លេចទ្វេទៅទៅលោកហ៊ុនសែនធ្លាប់ប្រព្រឹត្តកំហុសដែលហ៊ាននឹងធ្វើឲ្យលោកបាត់បង់អំណាចម្ដងហើយនៅឆ្នាំ1993 20ឆ្នាំក្រោយមកគឺនៅឆ្នាំ2013លោកហ៊ុនសែនបានសាងកំហុសម្ដងទៀតដែលធ្វើឲ្យលោកប្រឈមមុខនឹងការបាត់បង់តំណែងជាលើកទី2 ព្រះជាលោកទុកចិត្តខ្លួនឯងថាលោកក្តាប់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកូជបបបានពេញក្នុងដៃដែលអាចធានានូវជាជំនះពីការបោះឆ្នោតផងនិងជាថ្ណូវនៃការដកពីបណ្ដឹងរបស់លោកសាមរៀងស៊ី2តុល្លារការក្រុងញូវយ៉កផងព្រមទាំងអាចមានគំនាបពីអន្តរជាតិផងលោកហ៊ុនសែនក៏ព្រមឲ្យមីបកប្រឆាំងនានាប្រទេសខ្លួនក៏មានប្រជាប្រិយគឺលោកសាមរៀងស៊ីវិលមកកម្ពុជាចូលរួមការបោះឆ្នោតវិញ នេះដំណាក់ការនោះលោកហ៊ុនសែនក៏មិនសូវយកចិត្តទុកដាក់នឹងឥទ្ធិពលនៃបណ្ដាញសង្គមទៅលើការខុសស្ណាររបស់ឆ្នោតដែរលោកមិនទាន់មានកញ្ញានៃ Facebook ផ្ទាល់ខ្លួននៅឡើយប្រការនេះអាចចាត់ទុកថាជាកំហុសមួយទៀតរបស់លោកហ៊ុនសែនការរួបរวมគ្នារវាងគណៈបកភ្លើងទីននិងគណៈបកសិទ្ធិមនុស្សបង្កើតបាននៅគណៈបកប្រជាងដ៏ធំមួយនៅកម្ពុជាគឺគណៈសង្គ្រោះជាតិពលរដ្ឋខ្មែរទាំងក្រមេញចាស់ប្រុសស្រីនាំគ្នាចេញគ្រប់ត្រួតគណៈបង្រូបបង្រួមថ្មីនេះ ភ្លុកទឹកភ្លុកដីយុវជនដែលនិយមលេង Facebook បានក្លាយជាសកម្មជនហើយប្រាស្រ័យបណ្ដាញសង្គមនេះជួយឃោសនាឲ្យគណបកប្រឆាំងយ៉ាងផុលផុសឃើញស្ថានភាពបែបនេះលោកហ៊ុនសែនប្រហែលជាខ្វល់ចិត្តមិនស្ទើរឡើយលទ្ធផលនៃការបោះឆ្នោតឆ្នាំ2013នោះធ្វើឲ្យលោកហ៊ុនសែនស្ទើរលុះព្រឹងម្ដងទៀតគណបកប្រឆាំងទទួលបាន45%នៃអាសនៈសភាទាំង123ឬបាន55កៅអី រីឯកណបៈលោកហ៊ុនសែនបាន55%នៃអាសនៈសភាទាំងមូលឬស្មើនឹង68កៅអីទោះជាយ៉ាងណាគណៈបកសំក្រូជាតិអះអាងថាបើមិនមានការលួចបន្លំចម្លាក់ឆ្នោតគណៈបកនេះប្រកាសជាឈ្នះក្នុងការបោះឆ្នោតលើកនេះចំពោះលោកហ៊ុនសែនវិញកំហុសក្នុងការអនុញ្ញាតឲ្យមានគណៈបកប្រឆាំងដទុំចូលរួមក្នុងការបោះឆ្នោតជាលើកទី2នេះប្រហែលជាធ្វើឲ្យលោកហ៊ុនសែនរៀងចាល100ជាតិ ខលុកនឹងមិនប្រព្រឹត្តកំហុសបែបនេះម្ដងទៀតឡើយអ្នកវិភាគនយោបាយនៅកម្ពុជាមួយចំនួនបានព្យាករទុកថាភួសសង្គរាដល់កាយសាហាវមួយនឹងបោកបក់ទៅលើគណៈបកសង្គ្រោះជាតិដែលអាចនឹងធ្វើឲ្យគណៈបកនេះរលំរលាយទៀតផងក៏ប៉ុន្តែមុននឹងរំលាយគណៈបកសង្គ្រោះជាតិបើតាមការបាយធ្លាយមួយក្រមលោកហ៊ុនសែនដឹកនាំដោយលោកអូនពាន់មនីរតនិងលោកប្រាក់សុខុនបានជួលក្រុមហ៊ុនស្រាវជ្រាវបរទេសមួយ ឲ្យជួយស្ទង់មតិអ្នកបោះឆ្នោតកម្ពុជាក្រុមហ៊ុនបរទេសនោះជារបស់ប្រទេសអ៊ីស្រាអែលឈ្មោះក្រុមយុទ្ធសាស្ត្រនិងយុទ្ធនីយការឃោសនាបោះឆ្នោត Shaviv ឬជាភាសាអង់គ្លេស Tha Shaviv Strategy and Campaign ក្រុមហ៊ុននេះរកឃើញថាបើគណៈបកប្រជាជនកម្ពុជាកាន់តែបង្កើនការធ្វើទឹកបុកមនីញទៅលើគណៈបកសង្គ្រោះជាតិនិងទៅលើលោកសំរៀងស៊ីកាន់តែខ្លាំងពលរដ្ឋខ្មែរក៏កាន់តែស្មោះស្ម័គ្រនឹងគណៈបកសង្គ្រោះជាតិនិងលោកសំរៀងស៊ី ហើយក៏នឹងនាំគ្នាទៅបោះឆ្នោតឲ្យគណៈបកប្រឆាំងនេះកាន់តែច្រើនមិនមែនតែលោកហ៊ុនសែនទេដែលខ្វល់ខ្វាយខ្លាចចាញ់ឆ្នោតកូនប្រុសច្បងរបស់លោកក៏ខិតខំសម្បามណាស់ដែរក្នុងការរកវិធីដើម្បីធានាថាការបោះឆ្នោតលើក្រៅទទួលបានជោគជ័យតាមរយៈឯកសារបៃធ្លាជាបន្តបន្ទាប់គេក៏បានដឹងដែរថានៅថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2016លោកហ៊ុនម៉ាណែតបានតាក់ទងជាមួយជំនឿចិត្តប៉ាគីស្ថានវិញរូបឈ្មោះ Joseph Mathias ជាការតបស្នងសងគុណនឹងលោកហ៊ុនម៉ាណែតក្នុងការជួយអន្តរាគមឲ្យបានទទួលសេចក្តីចិិត្តខ្មែរលោកជូសេហ្វសានីយ៉ាថានឹងជួយឲ្យគណៈបកប្រជាជនកម្ពុជាឈ្នះឆ្នោតតាមការប្រើសង្គ្រាមចិត្តសាស្បំភិទ្ធបំភ័យគំរាមគំហែងទៅលើពលរដ្ឋខ្មែរឲ្យបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជាប្រហែលដែលផ្អែកទៅលើលទ្ធផលនៃការស្រាវជ្រាវនេះនឹងផ្អែកទៅលើសន្ទុះនៃការគ្រប់គ្រងគណៈបកប្រឆាំងតាមលទ្ធផលនៃការបោះឆ្នោតផង វិទីតិមុនគុតដែលលោកហ៊ុនសែនរំពឹងថាអាចនឹងរក្សាអំណាចបានគឺត្រូវរំលាយគណៈបកសង្គ្រោះជាតិចោលម្យ៉ាងទៀតដើម្បីធានាឲ្យបានថាលោកឡើងមានគូប្រកួតស្អស់តែម្ដងលោកក៏បំបត្តិសិទ្ធិនេតនយោបាយជាង100នាក់ពីគណៈបកប្រឆាំងមិនឲ្យធ្វើនយោបាយទោះជាយ៉ាងណាក៏ដោយខុសពីការរំលាយគណៈបកហ៊ុនសិនពេចដែលលោកហ៊ុនសែនបោះសន្ទុយតែមួយប្រៅត្រូវក្រុមអ្នកនយោបាយក្លៀនណុយនៅក្នុងគណៈបកនេះហាក់ត្របាក់ រួយរុំលាយគណៈបកខ្លួនឯងសងគុណលោកហ៊ុនសែនជាមួយគណៈបកសង្គ្រោះជាតិលោកត្រូវប្រើវិធីសាស្ត្រចម្រោះជាច្រើនដំបងលោកភี้ยយាមស្ទួយបើស្ទួយមិនបានលោកឆក់ខ្សែភ្លើងបើឆក់ខ្សែភ្លើងមិនស្ឡាប់លោករៀបសម្ណាញ់ចាប់បើរកលេះចាប់មិនបានលោកដេញបង្អើលបើដេញបង្អើលមិនចេញលោកបាយទឹកអីរីងលែងឲ្យមានទីចម្រោះតែម្ដង ទន្ទឹមនឹងគំចាត់គណៈបកនយោបាយនិងអ្នកនយោបាយដែលលោកដឹងច្បាស់ថាអាចគម្រាមគំហែងដល់ការណំណាយរបស់លោកលោកហ៊ុនសែនក៏ចាប់ផ្ដើមយល់ច្បាស់ពីអត្តពលនៃបណ្ដាញសង្គមជាពិសេសក្នុងទូនីតិផ្សព្វផ្សាយព័ត៌មាននិងឃោសនាបោះឆ្នោតលោកមិនប្រ្ងើយកន្តើយក្នុងរឿងនេះទៀតឡើយលោកទិញអ្នកបង្កើត Facebook ឲ្យលោកម្នាក់ក្នុងម្លាយមួយកៅអីរដ្ឋលេខាធិការនៅទីស្តីការគណៈរដ្ឋមន្ត្រីទោះបីជាលោកហ៊ុនសែនចាប់ផ្ដើមប្រើបណ្ដាញសង្គមនេះ រៀងយឺតពេលជាងដៃគូនយោបាយរបស់លោកដតេយទៀតបន្តិចបន្តួចកញ្ញានីហ្វេសប៊ុករបស់លោកទទួលបានការគាំទ្រយ៉ាងគំហុកស្ទើរពីគ្រប់ទិសទីទោះជាជាច្រើលលួបបង្ខំសារតែជាភាសាខ្មែរលោកមានហ្វេនឬអ្នកគាំទ្រជាជនបរទេសជាច្រើនជាពិសេសពីប្រទេសឥណ្ឌាទូរទស្សន៍ Barrang Channel 24បានចេញផ្សាយអត្ថបទមួយកាលពីថ្ងៃទី10ខែកុម្ភៈឆ្នាំ2013ក្រោមចំណងជើងថាឥណ្ឌា មានកសិដ្ឋានសម្រាប់ចុចលូក லை ករប ਾਇ ការអង្គហេតុនោះឲ្យដឹងថាគេអាចទិញឡៃពីคลิកហ្វាមឬពីកសិដ្ឋានផលិតឡៃคล้ายๆនៅឥណ្ឌាក្នុងតម្លៃ60អឺរ៉ូឬស្មើនឹង66ដុល្លារសហរដ្ឋអាមេរិកក្នុងចំនួន2500 லை កគណៈដែលលោកចាប់ដើមលេង Facebook លោកក៏មិនទុកឲ្យអ្នកលេង Facebook ដទៃទៀតមានសិទ្ធិសេរីភាពដែរអ្នកដែលហ៊ានបង្ខោះសារជាចំរៀងកំណត់ ឬគតិអ្វីក្តៅចោះដែលមានក្លឹមសារីគុនលោកនិងរដ្ឋាភិបាលលោកអ្នកនោះនឹងត្រូវក្រមលោកតាមប្រម៉ាញ់ចាប់ដាក់គុកភ្លាមស្ថាប័នព័ត៌មានអៃក្រិចមួយចំនួនត្រូវក្រមលោករកលេះបិទចោលនិងបណ្តឹងចេញពីកម្ពុជាគ្មានអ្វីគួរឲ្យពិបាកយល់ឡើយដោយគ្មានគណៈបកប្រឆាំងមានទំន្ងុនអាចប្រជែងនឹងលោកបានគ្មានប្រព័ន្ធផ្សព្វផ្សាយអៃក្រិចនិងដោយនៅពីលើគណៈកម្មាធិការរៀបចំការបោះឆ្នោតផង ក្នុងការបោះឆ្នោតអាណត្តិទី6កាលពីឆ្នាំ2018កន្លងទៅនេះគណៈបកប្រាជីជនកម្ពុជារបស់លោកហ៊ុនសែនក៏ចោទយកបានអាសនៈសភាទាំងអស់តែម្ដងភាពឆ្លេះវៃគ მიან ពីរបស់លោកហ៊ុនសែនក្នុងការរៀនសូត្រពីកំហុសរបស់ខ្លួនរួចផ្លាស់ប្ដូរយុទ្ធសាស្ត្រទាន់ពេលវេលារហូតឲ្យលោកអាចរក្សាអំណាចបានយូរបែបនេះប្រហែលជាអាចធ្វើឲ្យមានដឹកនាំផ្ដាច់ការលបបីលបីទាំងឡាយដែលលើពិភពលោកសុំខ្មាស់ហើយអាចចាត់ទុកលោកហ៊ុនសែន ថាជាជាងឯកផ្នែកក្រាញអំណាចលំដាប់ពិភពលោកផងក៏មិនដឹងពាក្យចាស់បុរាណខ្មែរក៏តែងពូលដែលថាចំណេះចេះក៏ឯងលោកហ៊ុនសែនធ្លាប់ពន្យល់ស្នៀតដែលធ្វើឲ្យលោកវិសអះដំណែងយ៉ាងហោចណាស់២ដងរួចមកហើយបន្ថែមពីលើនេះលោកខ្លួនឯងក៏តែងរអ៊ូជាញឹកញយដែរថាការងារជានាយករដ្ឋមន្ត្រីមិនមែនងាយស្រួលប៉ុន្មានឡើយក្រៅតែពីលំបាកនៃការងារមួយមានទៀតលោកហ៊ុនសែនក៏ប្រហែលជាចង់សម្ដៅថាលោកក៏មានការលំបាកក្នុងការរកយុទ្ធសាស្ត្រ តតាំងនឹងសត្រូវនៅជុំវិញខ្លួនលោកដើម្បីរក្សាអំណាចដែរគណៈបកសម្គ្រឹះជាតិរួមទាំងមេដឹកនាំនិងមន្ត្រីនៃគណៈបកនេះនៅតែជាបន្លាក្នុងភ្នែកលោកហ៊ុនសែននៅឡើយក្រៅពីនេះសហគមន៍អន្តរជាតិក៏កំពុងបង្កើនការគៀបសង្កត់នឹងដាក់ទណ្ឌកម្មលើរបបរបស់លោកព្រមទាំងសាច់ញាតិនិងមន្ត្រីរបស់លោកជាហោហែផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាក៏ហាក់មានសប្បាយចិត្តនឹងការដឹកនាំរបស់លោកហ៊ុនសែនប៉ុណ្ណានដែរ ក្រុងតាកែមមិនបង្ហាញឲ្យអ្នកក្រៅឃើញតែប៉ុណ្ណោះការផ្គូផ្គងផ្ទៃតំណែងដឹកនាំប្រទេសទៅឲ្យកូនរបស់លោកហ៊ុនសែនក៏ប្រហែលជាមិនអាចប្រតិបត្តិបានដោយរលូនដោយ ਲੋ កគូសវាទប់នោះឡើយជារួមស្ថានភាពនៅកម្ពុជាហាក់ដូចជាបោះមួយដែលកំពុងទុំជូមានអ្វីទៅប៉ះតែបន្តិចក៏អាចបណ្ដាលឲ្យបែកធ្លាយបានយ៉ាងងាយដែរម្យ៉ាងទៀតលោកសាស្ត្រាចារ្យត្រីស្ម័ន ដែលបានស្រាវជ្រាវពីការដឹកនាំរបស់មេដឹកនាំបដិការនានានៅលើពិភពលោកថាគឺមេដឹកនាំបដិការខ្លួនឯងនោះតែម្ដងដែលបង្កគ្រោះកាយដល់ខ្លួនបើយោងតាមទฤษฎីនេះសិទ្ធិត្រូវធំបំផុតរបស់លោកហ៊ុនសែនគឺលោកហ៊ុនសែនខ្លួនឯងតែម្ដងក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយមានតែពេលវេលាទេដែលអាចឲ្យដឹងថាតើលោកហ៊ុនសែនអស់អំណាចឬអាចរក្សាអំណាចបានយូរតទៅមុខទៀតដោយរបៀបណា